រឿងមរោះកំជិលមានប្រពន្ធគ្រប់លក្ខមានរឿងព្រេងមួយដំណាលថាមានមរោះកំជិលម្នាក់មានប្រពន្ធគ្រប់លក្ខមានកិរិយាមារយាទល្អចេះគោរពប្រណិប័តប្តីតាំងពីបានគ្នាជាប្តីប្រពន្ធមកមរោះកំជិលចេះតែពីដេកដល់ឃ្លានបាយទើបក្រោកឡើងស៊ីស៊ីរួចដេកទៅវិញសំបីឆ្នាំជក់ក្រប្រពន្ធមូឲ្យដែរប្រពន្ធជាមនុស្សគ្រប់ប្រណិប័តប្តីមិនមានពីអាក្រក់ទៅលើប្តីសោះលើកបាយទឹកនិងរបស់អ្វីឲ្យប្តីសុទ្ធតែសំពះដល់ទៅយូរទៅមានសេចក្តីក្រីក្រខ្លាំងណាស់នាងនោះរកអ្វីចិញ្ចឹមពំបានសោះឡើយថ្ងៃមួយនាងរៀបស្លា5ម៉ាត់បារី5ចូលទៅក្រាបសំពះប្តីហើយថាខ្ញុំសុំទោសអ្នកប្តីបើយើងសពថ្ងៃក្រណាស់យើងមិនបានរកស៊ីគ្មានទទួលទានទេសូមឲ្យអ្នកទៅកាប់ឈើធ្វើនឹងគល់រនាស់ធ្វើស្រែនឹងគេត្បិតដល់រដូវធ្វើស្រែហើយប្តីថាបើដូច្នេះឲ្យនាងដាំបាយវិច្ឆិកាសំឡំចុះប្តីនឹងទៅរកកាប់ឈើធ្វើនឹងគល់រនាស់ប្រពន្ធក្រោកពីយប់ដាំបាយវិច្ឆិកាចប់មានទាំងដឹងពូថៅទៅផងបុរសកំជិលដេកទាល់តែថ្ងៃរះប្រពន្ធពុំហ៊ានដាស់ចាំឲ្យក្រោកខ្លួនឯងដល់ក្រោកឡើងប្រពន្ធដងទឹកទៅលុបមុខឲ្យរួចស្រេចនាងក៏ហុចស្លាបារីនិងម៉ែកញ្ចប់ព្រមទាំងគ្រឿងប្រដាប់ទៅឲ្យប្តីបុរសនោះក៏ចុះពីលើផ្ទះទៅចូលក្នុងព្រៃរកឈើបានឃើញឈើមួយដើមមានមែកសាខាមូលជាក់ក៏ដាក់បាយសំណុំដឹងពូថៅហើយដេកគងអន្ទាក់ខ្លាំងមើលទៅលើរយីតែម្នាក់ឯងថាមែកឈើនេះត្រូវធ្វើជាភ្នាងនឹងគល់មែកនេះត្រូវធ្វើជាយាមមែកនេះត្រូវធ្វើជាដងមែកនេះត្រូវធ្វើជានឹមមែកនេះត្រូវធ្វើជារនាស់គ្រាន់តែដេកថាប៉ុណ្ណឹងពេលឃ្លានបាយក្រោកឡើងស្រាយបាយចំណុំស៊ីស៊ីរួចដេកថាដូចមុនទៀតថ្ងៃរសៀលត្រឡប់មកផ្ទះវិញប្រពន្ធឃើញរត់ទទួលយកគ្រឿងប្រដាប់នាំប្តីឡើងទៅលើផ្ទះយកទឹកលាងជើងឲ្យប្តីហើយសួរថាអ្នកទៅបានការដូចម្តេចខ្លះប្តីថាមិនទាន់បានទេនាងចាំស្អែកសឹមទៅទៀតដល់កន្លែងដើមឈើនោះហើយរុក្ខទេវតាដែលអាស្រ័យនៅទីនោះឮបរោះគំជើថាដូច្នោះក៏ភ័យខ្លាចរកកន្លែងនៅគ្មានក៏គិតគ្នានឹងតាមទៅវិសម្រាប់បរោះគំជើនោះឲ្យស្លាប់នៅមាត់ជណ្ដើរផ្ទះកុំឲ្យវាមកកាប់ឈើនេះបានបរោះនោះក៏ត្រឡប់មកផ្ទះវិញរុក្ខទេវតាតាមមកដល់មាត់របងឃើញប្រពន្ធរត់ទៅទទួលប្តីដល់មាត់ជណ្ដើរយកទឹកលាងជើងប្តីដល់សិរីសួស្តីប្រពន្ធនោះទេវតាចូលមិនចុះមិនហ៊ានវាយបុរសនោះរួចពីអន្តរាយក៏ឡើងទៅលើផ្ទះប្រពន្ធសួរនិយាយដូចមុនទៀតថាបានសពគ្រប់អស់ហើយព្រឹកនឹងទៅកាប់ទេវតាភ័យណាស់ថាបុរសនោះមុខជាកាប់យើងហើយព្រឹកនេះក៏នាំគ្នាមកនិយាយអង្វរថាសុំកុំកាប់ឈើនោះបុរសនោះថាអញមិនព្រមទេព្រឹកនេះអញទៅកាប់ហើយទេវតាភ័យណាស់ក៏នាំគ្នានិយាយសោកដោយប្រាប់ទីកន្លែងកំណប់មានប្រាក់ឲ្យបុរសនោះសួរថាឲ្យកំណប់ប៉ុន្មានកន្លែងទេវតាថាពីរកន្លែងបុរសថាមិនព្រមទេបើ4កន្លែងទៅព្រមហើយឲ្យដាក់ឈើសង្កល់ឲ្យផងទេវតាក៏ព្រមធ្វើតាមកុំឲ្យតែកាប់ឈើនោះបុរសនោះថាបើដូច្នេះខ្ញុំលែងកាប់តែថាព្រឹកនេះខ្ញុំទៅកោះកំណប់នោះហើយទេវតាថាទៅចុះខ្ញុំដោតឈើសង្កល់ទុកឲ្យព្រឹកឡើងប្តីប្រពន្ធនាំគ្នាទៅកោះកំណប់ដែលទេវតាឲ្យក្នុងកំណប់មួយមួយទាំងពីរអ្នកប្តីប្រពន្ធត្រូវជញ្ជូន3ថ្ងៃបានប្រតែមាសនិងប្រាក់ចាក់គោពេញផ្ទះនាងនោះក៏រៀបចំដាក់ឡើងមិនឲ្យអ្នកណាឃើញហើយក៏ជួជាងឲ្យធ្វើគ្រឿងប្រដាប់លក់ជាចំនួនរឹតតែមានឡើងបានជាសេដ្ឋីមានមនុស្សកកកមូលមកនៅពងពាក់ជាច្រើនរាប់មិនអស់ទ្រពគង់ត្បិតស្រីចេះសំចៃទុកផ្ទះធំសំណុកត្បិតលក្ខស្រីជា